ក្រោយគៀងចុងក្រោយនៅអិនអ៊ីនតឡុកជាមួយនឹងតម្លៃនៅក្នុងបរិបទនេះយើងអត់តម្លៃចោលទីផ្សារនឹងហើយយើងលើកតែតម្លៃទីផ្សារទៅតែជាទីបងប្អូនថាហើយការអត់ទៅជាតទៅមកសម្រាប់ស្ទាត់ហើយខ្ញុំជាសម័យយកលើកតែលោកអត់ហ្នឹងតាមរយៈលេខទូរស័ព្ទតែយើងតែនៅក្នុងលីងរបស់ពួកយើងទៅមកសម្រាប់ស្ទាត់ចាស់ហ្នឹងហើយហើយហេតុអីបានជាខ្ញុំចង់ឲ្យបងប្អូនត្រូវការអតិទៅមកខ្ញុំបាទផ្ទាល់តិចជាមួយនឹងតម្លៃគឺអាចចូលចរចាគ្នាបានចិត្ត3តោតែមួយក្តុំនឹងGo!
ាយមកបងអត់ណាបងហើយបងហើយចិត្តអឺបណ្ដៃនឹងបញ្ជាក់ជូនបងប្អូនដែរថាត្រូវការអត់ទៀតទៅមកខ្ញុំបាទផ្ទាល់បាទយើងអាចនិយាយគ្នាយើងអាចចរចាគ្នាយើងអាចនិយាយតម្លៃទាំងអស់គ្នាបាទជំរាបបងប្អូនទៅសួរខាងអ្នកដេប៉ូឬក៏អីចឹងខ្ញុំតម្លៃវាអត់ដូចគ្នាទេចាំបងប្អូនចរចាអត់ទៀតទៅមកខ្ញុំ